បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបជាមួយនឹងខ្ញុំនៅក្នុងការរៀនកាត់សក់តាម YouTube ជាមួយនឹង Channel រៀនកាត់សក់ Tutorial ហើយនៅក្នុងថ្ងៃនេះខ្ញុំក៏មានវីដេអូថ្មីមួយទៀតដើម្បីចែករំលែកជាចំណេះដឹងតិចតួចស្រួលស្ដាងក៏ដូចជាកន្លឹះខ្លះៗក្នុងបទពិសោធន៍ខ្លះៗដែលខ្ញុំធ្លាប់មានធ្លាប់ចេះអញ្ចឹងខ្ញុំចង់ចែករំលែកបទពិសោធន៍នេះទៅដល់បងប្អូនទាំងអស់គ្នាជាពិសេសបងក៏ដូចជាបងប្អូនកូនជាងយើងដែលទៅរៀនកាត់សក់ថ្មីណាហើយនៅក្នុង Channel នេះដែរក៏មានបង្ហោះវីដេអូជាច្រើនដែលបង្ហាញអំពីរបៀបកាត់សក់ច្រើនម៉ូដច្រើនប្រភេទហើយនិងរបៀបនៃការប្រើប្រាស់ឧបករណ៍កាត់សក់ផ្សេងៗជាដើមអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍បងប្អូនអាចចូលទៅទស្សនានៅក្នុងវីដេអូចាស់ៗនៅក្នុង Channel នេះបានហើយសម្រាប់បងប្អូនបើសិនជាមានចម្ងល់ត្រង់កន្លែងណាមួយបងប្អូនអាច comment នៅខាងក្រោមវីដេអូនេះមកដើម្បីសួរខ្ញុំបានខ្ញុំនឹងឆ្លើយតបទៅបងប្អូនអរគ្នាវិញហើយចំណែកបងជាងកាត់សក់តែគាត់មានចំណេះជំនាញរួចហើយបើសិនជាបងប្អូនគិតថាវីដេអូនេះល្អឬមួយក៏មិនល្អត្រង់កន្លែងណាឬមកខ្វះកន្លែងណាមួយចឹងបងប្អូនជួយ comment នៅខាងក្រោមវីដេអូនេះម្នាក់មួយផងដើម្បីឲ្យខ្ញុំបានកែប្រែហើយសូមអរគុណជាមុនផងដែរចំពោះរាល់ comment របស់បងប្អូនទាំងអស់គ្នាហើយថ្ងៃនេះយើងមករៀនកាត់សក់ម៉ូដឡុងសងអាននិយាយបានថាឡុងសងជើងខ្ពស់ក៏បានពីព្រោះសក់នេះសក់រួញចឹងយើងត្រូវកាត់ឲ្យខ្លីដំបូងគឺយើងត្រូវបាញ់ទឹកកសៅមកបន្ទាប់មកគឺយើងត្រូវបែងចែកសក់ណាបែងចែកសក់ឲ្យស្មើគ្នាមកហើយការកាត់សក់ពេលនេះគឺយើងប្រើតំណពុំមួយតំណពុំមួយនេះគឺស្មើនឹង3មីលីម៉ែត្រអញ្ចឹងយើងត្រូវឈូសឡើងលើមកយើងឈូសទប់ជាមួយនឹងស្បែករបស់ភ្ញៀវមកថ្នមណាយើងឈូសរុញឡើងលើហើយយកក្រាស់របស់យើងទប់លើមកដើម្បីធ្វើឲ្យសក់ដាច់ស្អាតនៅខាងក្រោយគឺយើងកាត់ដូចគ្នាចឹងមកគឺយើងឈូសផ្នែកខាងក្រោយហ្នឹងរុញឡើងលើឲ្យរាងខ្ពស់បន្តិចមកតែកុំឲ្យខ្ពស់ពេកណាបងប្អូនយើងរឹងខ្ពស់បន្តិចមកតមកគឺយើងយកក្រាស់ហ្នឹងទ្រាប់ទៅលើមកហើយចំណែកផ្នែកខាងឆ្វេងគឺយើងធ្វើការកាត់ដូចគ្នាដែរហើយប្រភេទសក់រួយនេះអាចនិយាយបានថាជាប្រភេទសក់ដែលយើងពិបាកកាត់ក្នុងការកាត់សក់គឺសក់ប្រភេទសក់រួយគឺពិបាកកាត់ណាបងប្អូនចឹងយើងព្យាយាមកាត់មួយមកសក់រួយនេះគឺយើងកុំកាត់លឿនពេកអញ្ចឹងនៅពេលដែលយើងធ្វើការកាត់ដោយប្រើតំណពុំរបស់យើងហើយបន្តមកគឺយើងត្រូវដោះតំណពុំរបស់យើងចេញណាតំណពុំយើង3មីលីម៉ែត្រគឺយើងដោះចេញមកបន្ទាប់ពីធ្វើការដោះចេញហើយគឺយើងទៅធ្វើការកាត់ជាមួយនឹងមុខត្រង់ដឺរបស់យើងសុទ្ធវិញណាតែយើងបិទមុខត្រង់ដឺអស់មកស្មើនឹងលេខ0គឺយើងយកត្រង់ដឺរបស់យើងមកតម្រឹមផ្នែកជើងក្រោមណាជើងសក់ខាងក្រោមហ្នឹងដើម្បីឲ្យមានរាងអញ្ចឹងកាលណាយើងតម្រឹមមានរាងរួចហើយនៅពេលដែលយើងធ្វើការកោនៅពេលយើងធ្វើការកោគឺធ្វើឲ្យយើងងាយស្រួលកោណាដោយសារសក់ហ្នឹងយើងបានតម្រឹមរួចរាល់ហើយអញ្ចឹងយើងកោគឺងាយស្រួលដែរហើយបន្ទាប់ពីការតម្រឹមជើងសក់នេះហើយគឺយើងត្រូវបើកមុខត្រង់ដឺរបស់យើងអស់វិញណាបើកឲ្យអស់មកហើយយើងមកឈរមុខត្រង់ដឺរបស់យើងហើយយើងប្រលីងផ្នែកខាងក្រោមណាកុំឲ្យប្រលីងដល់លើគឺយើងប្រលីងផ្នែកខាងក្រោមមកដើម្បីឲ្យយកស្រមោលឲ្យឃើញស្អាតណាយើងប្រលីងបែបនេះមកប្រលីងផ្នែកខាងក្រោមផ្នែកជើងសក់ហើយផ្នែកលើទឹកជាហ្នឹងមកតមកគឺយើងត្រូវបិទមុខត្រង់ដឺអស់វិញហើយយើងធ្វើការកាត់ជាមួយនឹងក្រាស់របស់យើងក្រាស់នេះគឺយើងទ្រាំពីក្រោមត្រង់ដឺរបស់យើងហើយយើងត្រូវទុកក្រាស់ឲ្យនឹងណាបើមិនជាយើងទុកក្រាស់អត់នឹងទេនៅពេលដែលយើងធ្វើការកាត់យើងធ្វើការរុញត្រង់ដឺរបស់យើងសកត់ពីលើក្រាស់នេះគឺធ្វើឲ្យក្រាស់ហ្នឹងអាចជ្រុលអញ្ចឹងយើងព្យាយាមទុកក្រាស់របស់យើងឲ្យនឹងមកហើយការចុះក្រាស់នេះដូចគ្នាគឺយើងជោគទៅក្នុងសក់យើងជោគក្នុងសក់ចាំយើងទាញមកវិញណាវិញបងប្អូនមើលវីដេអូនេះមួយយើងជោគចូលក្នុងសក់តមកគឺយើងផើយអាក្រាស់របស់យើងហ្នឹងចេញមកក្រៅវិញដើម្បីឲ្យសក់ហ្នឹងវាចូលនៅក្នុងក្រាស់អញ្ចឹងកាលណាយើងកាត់ទៅគឺដាច់ស្មើគ្នាណាតែយើងព្យាយាមកាត់មកកាត់មួយកាត់ដេញពីក្រោមទៅលើណាបងប្អូនហើយសូមជម្រាបម្ដងទៀតផងដែរប្រភេទសក់រួចនេះយើងកុំធ្វើការកាត់លឿនពេកបើសិនជាយើងអត់ទាន់ចេះស្ទាត់ទេព្រោះកាលណាយើងធ្វើការកាត់លឿនកាត់ច្រើនក៏អាចជ្រុលអញ្ចឹងកាលណាជ្រុលគឺយើងបាក់កែណាបងប្អូនសក់រួចយើងធ្វើការកាត់មួយមកកាត់បណ្ដាមកចំណែកផ្នែកខាងក្រោយនេះគឺយើងដំបូងគឺយើងត្រូវបើកមុខត្រង់ដឺអស់ហើយដល់បញ្ចូលមុខកន្ត្រៃបញ្ចូលមុខត្រង់ដឺរបស់យើងហ្នឹងដោយប្រលីងជើងក្រោមមកបន្ទាប់មកគឺយើងបិទមុខឲ្យអស់វិញហើយយើងកាត់ដោយទ្រាប់ក្រាស់របស់យើងហ្នឹងគឺយើងកាត់ដេញបែបនេះមកបងប្អូនយើងកាត់ដេញពីក្រោមទៅលើមួយមិនណាយើងកាត់ធ្វើឲ្យស៊ីគ្នាល្អហើយចំណែកផ្នែកខាងស្ដាំក៏កាត់ដូចផ្នែកខាងឆ្វេងនេះគ្នាដែរគឺយើងតម្រឹមជើងសក់មកហើយយើងធ្វើការបន្ថយមុខកន្ត្រៃរបស់យើងឲ្យអស់
ដើម្បីបលិញផ្នែកជើងក្រោមបន្ទាប់មកយើងធ្វើការកាត់ផ្នែកចំហៀងផ្នែកខាងលើហ្នឹងមកសម្រាប់បងប្អូនថ្មីបងប្អូនគួរតែព្យាយាមមើលវីដេអូអំពីរបៀបកាត់សក់ឲ្យបានច្រើនទៅណាបងប្អូនយើងរៀននៅកន្លែងជាងនៅកន្លែងមេជាងយើងផងហើយយើងធ្វើការមើលតាម YouTube ផងទៅគឺឆាប់ចេះយើងចូលមកដល់ការកាត់សក់ផ្នែកខាងលើការធ្វើការកាត់សក់ផ្នែកខាងលើនេះគឺដំបូងយើងត្រូវបាញ់ទឹកសក់ឲ្យស្អាតជាមុនសិនបន្ទាប់មកគឺយើងត្រូវកាត់សក់ខាងលើហ្នឹងឲ្យស្មើគ្នាណាយើងត្រូវប្រើក្រាស់របស់យើងហ្នឹងកាត់មកដោយសារសក់ប្រភេទសក់គាត់គឺជាប្រភេទសក់រួចអញ្ចឹងវាពិបាកក្នុងការចាប់នៅម្រាមដៃច្បូតណាបងប្អូនអញ្ចឹងយើងធ្វើការកាត់ដោយប្រើក្រាស់ហើយនឹងត្រង់ដើមមកយើងកាត់ចុងតិចមកដេញពីមុខទៅក្រោយណាឲ្យស្មើគ្នាដេញពីមុខទៅក្រោយហើយដេញពីខាងស្ដាំទៅខាងឆ្វេងឬមកក៏ដេញពីឆ្វេងមុនក៏បានដែរសម្រាប់បងប្អូនទេតែសំខាន់គឺធ្វើឲ្យសក់នឹងស្មើគ្នាគឺយើងធ្វើការកាត់ឲ្យស្មើមកហើយបន្ទាប់ពីការកាត់ឲ្យស្មើដោយត្រង់ដើមរបស់យើងហើយគឺយើងត្រូវប្រើកន្ត្រៃសាប់របស់យើងណាបងប្អូនកន្ត្រៃសាប់ដៃហ្នឹងគឺយើងយកមកសាប់ផ្នែកខាងលើទៀតមកដើម្បីកាត់បន្ថយនៅការរួញសក់ប្រកបរួញខ្លាំងណាស់អញ្ចឹងយើងត្រូវធ្វើការសាប់ឲ្យច្រើនតិចមកដើម្បីកាត់បន្ថយនៅការរួញរបស់គាត់ហើយអាចធ្វើឲ្យសក់នេះវាស្ដើងណាស់អញ្ចឹងគឺអត់សូវរួញខ្លាំងដូចពីមុនទេយើងធ្វើការសាប់ទៅមកចលឡើងមកឲ្យសក់នឹងដាច់ស្មើគ្នាហើយនៅក្នុងពេលដែលយើងកាត់ហ្នឹងបងប្អូនយើងត្រូវព្យាយាមមើលកញ្ចក់របស់យើងណាបងប្អូនកន្លែងណាដែលនៅស្ទើរកន្លែងណាដែលនៅខ្វះគឺយើងថែមយើងថយតាមហ្នឹងមកព្រោះពេលខ្លះការកាត់សក់នេះនៅពេលដែលយើងមើលចិត្តគឺយើងមើលអត់ឃើញអត់ច្បាស់ទេអញ្ចឹងយើងត្រូវព្យាយាមមើលកញ្ចក់យើងមើលកន្លែងណាដែលសខ្លាំងកន្លែងណាដែលខ្មៅខ្លាំងអញ្ចឹងយើងសារ៉េឲ្យស្មើគ្នាស៊ីគ្នាមក ពេលដែលយើងសិតមកមុខហើយយើងយកត្រង់ដឺរបស់យើងតម្រឹមផ្នែកខាងមុខណាបងប្អូនយើងយកត្រង់ដឺយើងសម្រាប់កាត់សក់ហ្នឹងក៏បានឬមើលក៏អាចយក trimmer មកតម្រឹមក៏បានដែរដូចគ្នាទេណាបងប្អូនសំខាន់គឺយើងតម្រឹមឲ្យស្មើមកបន្ទាប់មកគឺយើងធ្វើការកោដើម្បីឲ្យមានរាងស្អាត យើងយក trimmer ហ្នឹងមកតតម្រឹមហ្នឹងយើងមកតម្រឹមជើង
ក្រោមនៅផ្នែកខាងក្រោយនៃសក់របស់គាត់មកយើងធ្វើតាមការកំងរបស់គាត់ណាសក់គឺយើងកាត់គឺយើងត្រូវធ្វើការតាមការកំងរបស់ភ្ញៀវគាត់ចង់កាត់បែបណាចង់បានម៉ូតបែបណាគឺយើងធ្វើតាមគាត់ទៅតែពេលខ្លះគឺយើងត្រូវឲ្យយោបល់ដល់គាត់ខ្លះដែរភាសាប្រភេទសក់ខ្លះគឺអត់សមជាមួយនឹងមុខមាត់អត់សមជាមួយទម្រង់របស់គាត់អញ្ចឹងយើងអាច comment ឲ្យផ្ដល់ជាយោបល់ទៅដល់គាត់បើសិនជាគាត់អូខេយើងកាត់តាមហ្នឹងទៅតែបើគាត់ចង់កាត់តាមចិត្តរបស់គាត់គឺយើងធ្វើតាមគាត់ទៅអីទេហើយយើងមកយក motor តម្រឹមហ្នឹងមកឈូសពុកមាត់របស់គាត់មកព្រោះអីពុកមាត់របស់គាត់ហ្នឹងគឺគាត់អត់ចង់ឲ្យកោទេគាត់ចង់ឲ្យយើងឈូសអញ្ចឹងយើងឈូសបែបនេះមកបាទឥឡូវយើងចូលមកដល់ការកោហើយមុននឹងធ្វើការកោគឺយើងត្រូវបាញ់ទឹកសក់ឲ្យសើមជាមុនសិនដែរការបាញ់ទឹកសក់ឲ្យសើមនេះគឺដើម្បីរអិលនៅពេលដែលយើងកោណាហើយការពារកុំឲ្យមុតស្បែករបស់ភ្ញៀវអញ្ចឹងយើងធ្វើការកោពីផ្នែកខាងមុខមុនមកកន្លែងដែលយើងតម្រឹមនេះគឺយើងកោកន្លែងដែលយើងតម្រឹមមកបន្ទាប់មកចាំយើងកោបង្ហូរទៅក្រោមវិញណាកោទៅក្រោមវិញមកហើយការកោនេះគឺយើងត្រូវជាយាមទាញស្បែករបស់ភ្ញៀវឲ្យតឹងយកដៃស្វេរបស់យើងហ្នឹងទាញស្បែករបស់ភ្ញៀវហើយយើងយកដងឡាមរបស់យើងហ្នឹងកល់ជាមួយនឹងមេដៃស្វេរបស់យើងមកហើយយើងកលាស់ថ្នមណាបងប្អូនតែកន្លែងខ្លះក៏យើងអាចត្រូវការកល់មេដៃដែរដោយសារកន្លែងខ្លះគឺស្រួលកោអញ្ចឹងយើងទាញតែស្បែករបស់គាត់តឹងមកយើងកោមកតែផ្នែកជើងសក់គឺយើងត្រូវកល់ជាមួយមេដៃមកព្រោះកន្លែងជើងសក់គឺគៀកអញ្ចឹងគឺយើងកល់ជាមួយមេដៃយើងកលាស់ស្រួលជាងណាបងប្អូនហើយប្រភេទឡាមដែលខ្ញុំកោនេះគឺជាប្រភេទឡាមមុខឆក់មិនមែនមុខស្មាទេបងប្អូនឡាមគឺមានឡាមមុខឆក់មុខស្មាហើយឡាមមុខឆក់នេះរបៀបប្រើគឺភាគច្រើនគឺប្រើខាងចុងឡាមណាចុងដងឡាមពេលយើងកោបែបនេះមកកោផ្នែកខាងមុខណាបងប្អូនជើងសក់ផ្នែកខាងមុខគឺយើងយករាងមូលមករាងមូលរាងកោមកមើលទៅឃើញស្អាតណាយើងកោចុះមកក្រោមមកតមកដល់កន្លែងស្លឹកជាតិនេះគឺយើងកោឡើងលើវិញមកកោឡើងដល់ចុងស្លឹកជាតិហើយយើងយកដៃឆ្វេងមកយើងនឹងទាញចុងស្លឹកជាតិមកដើម្បីឲ្យងាយស្រួលកោតែចុងស្លឹកជាតិភ្ញៀវខ្លះគឺរឹងណាអញ្ចឹងកាលណារឹងគឺយើងពិបាកទាញយើងអាចយកដៃមេដៃរបស់យើងនឹងទាញផ្នែកខាងលើនៃស្លឹកជាតិហ្នឹងក៏បានដែរអញ្ចឹងយើងធ្វើការកោបែបនេះជុំវិញគាត់មកនៅពេលដែលយើងធ្វើការកោជើងសក់ហើយគឺអាចមានស្នាមឡាមដែលយើងកោណាបងប្អូនអញ្ចឹងយើងត្រូវយកត្រង់ដឺរបស់យើងហ្នឹងយើងបិទមុខឲ្យអស់មកហើយយើងកាត់ឈូសផ្នែកជើងក្រោមហ្នឹងយើងសម្អាតខាងក្រោមមកដើម្បីបំបត្តិស្នាមឡាមដែលយើងកោហ្នឹងហើយបន្ទាប់ពីការសម្អាតហើយគឺយើងគ្រាន់តែយកជក់របស់យើងហ្នឹងបោះហើយយើងជូតសក់ដែលនៅជាប់ជាមួយនឹងគាត់ជូតឲ្យស្អាតមកយើងបាច់ទឹកសក់ឲ្យសើមតិចមកវាជាការស្រេចណាបងប្អូនហ្នឹងហើយវីដេអូនេះក៏ជិតមកដល់ទីបញ្ចប់ដែរហើយខ្ញុំក៏សូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលខំចំណាយពេលវេលាដ៏មានតម្លៃដើម្បីតាមដានទស្សនាវីដេអូនេះហើយក៏សូមជូនពរឲ្យបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អនិងសុខភាពល្អសូមជម្រាបលា